Các vị video muốn nhóm ban dạy tại toàn năng mấy cam vốn. Trong video này nhóm đang bắt đầu cao này dân tiết cứ tại toàn năng ellipse. Hai mê hiện ellipse này cứ chỉ mê hiện môi đài song khăn môi đáy đại ôn sắc sang được tầng cứ chạm bài thời chạy. Chỉ sai cứ ôn để phục quật thiềm năng cho sản thì đập bì để thiềm vào bắt đầu năm 2026nữa để sai ấy. Cao này cứ tranh hỏi năm vì miền bay đại trên miền ellipse, miền parabol hay năng hyperbol. Trong bay nó đang là miền môi tranh này được nâng cao vào bắt đầu mình tha để chia sẻ cái đó dừng cùng cái đó. Hay ellipse nó có vì asa trên đây. Chẳng có mọi khả năng dữ mà score bị là cái nạn này ellipse từng ở này. Ellipse cắt lăng đôi chân chỉ tròn, đại đồng điệp chuột này bật cắt trên chỉรูปเรียง ellipse. Hai chân điểm mùiนั่นคือ main coordinate x y. ចំណុចកណ្ដាលនៃ ellipse គឺហៅថាផ្ចិតនៃ ellipse. coordinate នៃផ្ចិតនៃ ellipse ហ្នឹងគឺតាំងដោយហេតុហើយនឹងការដើម្បីអាចសង្ក្រាបដែលមានរូបរាងជា ellipse បានគឺយើងចាំបាច់ត្រូវដឹងពីសមីការស្តង់ដាររបស់វា ellipse ដែលមានទម្រង់ផ្ដេកវាមានសមីការស្តង់ដារ x ដកហេតុលើជាការ៉េនៅលើ a ការ៉េបូកនឹង y ដកការលើជាការ៉េនៅលើ b ការ៉េស្មើនឹង 1 ហើយបើសិនជា ellipse មានទម្រង់ផ្ដេកបែបនោះក៏ដែរប៉ុន្តែផ្ចិតរបស់វាគឺស្ថិតនៅចំកូដ a បានន័យថាហេតុស្មើ0ការស្មើ0អញ្ចឹងយើងបានសមីការស្តង់ដារ ellipse x ការ៉េនៅលើ a ការ៉េបូកនឹង y ការ៉េនៅលើ b ការ៉េស្មើ1ហើយសម្រាប់ ellipse ដែលមានទម្រង់ប្រឈរវិញសមីការស្តង់ដាររបស់វាគឺ x ដកហេតុលើជាការ៉េនៅលើ b ការ៉េបូកនឹង y ដកការលើជាការ៉េនៅលើ a ការ៉េស្មើ1ហើយបើសិនជា coordinate នៃផ្ចិតរបស់វាគឺស្ថិតនៅចំកូដ a យើងទាញបានសមីការស្តង់ដាររបស់វាគឺនៅសល់ត្រឹមតែ x ការ៉េនៅលើ b ការ៉េបូកនឹង y ការ៉េនៅលើ a ការ៉េស្មើ1សម្រាប់ ellipse ដែលមានទម្រង់ផ្ដេកហើយមាន coordinate ផ្ចិតស្ថិតនៅចំកូដ a កំពូលទាំងពីរនៃ ellipse គឺតាំងដោយ v អងហើយនិង v ដឺប្រវែងពីផ្ចិតនៃ ellipse ទៅកាន់កំពូលទាំងពីរហ្នឹងគឺមានប្រវែងតាំងដោយ a ចំណែក coordinate នៃ v អងគឺ abscissa 0 ដក a និង ordinate 0ខ្ញុំសូមបញ្ជាក់កន្លែងនេះបន្តិចកន្លែង0ដក a ហ្នឹងយើងដាក់តែដក a ទៅក៏បានដែរព្រោះ0ដក a គឺស្មើនឹងដក a ហ្នឹងហើយមូលហេតុដែលខ្ញុំទៅសេ0ដក a ហ្នឹងគឺដោយសារតែនេះគឺជាវីដេអូបែបបញ្យលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់ថាដើម្បីបាន abscissa នៃ v អងគឺបានមកពីការយក abscissa នៃផ្ចិតយកទៅដកនឹងប្រវែង a ចំណែក v ដឺវិញគឺជាកំពូលដែលស្ថិតនៅខាងស្ដាំនៃផ្ចិតនៃ ellipse អញ្ចឹងហើយ coordinate នៃ v ដឺគឺ abscissa 0 a និង ordinate 0ហើយហេតុផលដែលខ្ញុំទៅសេ0 a គឺដូចមិនដដែលទេដោយសារតែដើម្បីបាន abscissa នៃ v ដឺគឺយើងត្រូវយក abscissa នៃផ្ចិតយកទៅបូកនឹងចម្ងាយ a ប្រវែងពី v អងទៅ v ដឺហៅថាអធំនៃ ellipse ដែលមានប្រវែងស្មើនឹង 2a ប្រវែងអតូចនៃ ellipse គឺតាំងដោយ 2b ចំណុច b អងនិង b ដឺគឺហៅថាចំណុចប្រសពអហើយប្រវែងពីផ្ចិតទៅកាន់ b នីមួយៗហ្នឹងគឺមានប្រវែងតាំងដោយ b តូចអញ្ចឹងហើយ coordinate នៃ b អង abscissa 0 ordinate 0 ដក b ហើយ coordinate នៃ b ដឺគឺ abscissa 0 ordinate 0 បូក b ចំណុច f អងនិង f ដឺហៅថាគំនុំនៃ ellipse ហើយពីផ្ចិតទៅកាន់គំនុំនីមួយៗគឺមានប្រវែងតាំងដោយ c តូចហើយ coordinate នៃ f អងគឺ abscissa 0 ដក c ordinate 0 coordinate នៃ f ដឺគឺ abscissa 0 បូក c និង ordinate 0ហើយលក្ខណៈពិសេសមួយទៀតនៃ ellipse ការ៉េនៃប្រវែង a ដកនឹងការ៉េនៃប្រវែង b គឺស្មើនឹងការ៉េនៃប្រវែង c ឬក៏យើងទៅសេថា a ការ៉េដកនឹង b ការ៉េស្មើនឹង c ការ៉េចំណែកលក្ខណៈពិសេសមួយទៀតនៃ ellipse ដែលអ្នកទាំងអស់គ្នាត្រូវតែដឹងគឺគ្រប់ចំណុចទាំងអស់នៅលើខ្សែកោង ellipse មិនថាចំណុចមួយណាក៏ដោយប្រវែងពីចំណុចនឹងទៅកាន់ f អងបូកនឹងប្រវែងពីចំណុចមួយនឹងទៅកាន់ f ដឺគឺមានប្រវែងស្មើនឹងប្រវែងពី v អងទៅកាន់ v ដឺអញ្ចឹងយើងទាញបាន d អងបូក d ដឺគឺស្មើនឹង 2a ហើយដោយប្រើប្រាស់ទំនាក់ទំនងមួយនឹងហើយទើបគេអាចទាញបានសមីការស្តង់ដាររបស់វាបានដែលមានរាង x ការ៉េនៅលើ a ការ៉េបូកនឹង y ការ៉េនៅលើ b ការ៉េស្មើ1ហ្នឹងអញ្ចឹងសួរថាគេធ្វើមិនទៅគេអាចទាញបានខ្ញុំនឹងបកស្រាយធូរៗដើម្បីឲ្យអ្នកទាំងអស់គ្នាយល់បានខ្លះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាស្គាល់ពីរូបមន្តនៃការកណនាប្រវែងរវាងពីរចំណុចសិនរូបមន្តប្រវែងគឺ d ស្មើនឹងឫសនៃ x ដឺដក x អងលើជាការ៉េបូកនឹង y ដឺដក y អងលើជាការ៉េដោយប្រើប្រាស់រូបមន្ត d មិញហ្នឹងយើងទាញបាន d អងស្មើនឹងឫសនៃ x ដកនឹងដក c លើជាការ៉េបូកនឹង y ដក0លើជាការ៉េហើយចំណែក d ដឺស្មើនឹងឫសនៃ x ដក c លើជាការ៉េបូកនឹង y ដក0លើជាការ៉េហើយបន្ទាប់មកយើងធ្វើការគុណសញ្ញាវាចូលទៅហើយបន្ទាប់ពីយើងបាន d អងបូក d ដឺហើយយើងយកទៅចំនួនចូលសមីការយើងគឺយើងបានឫសនៃ x បូក c លើជាការ៉េបូកនឹង y ការ៉េបូកនឹងឫសនៃ x ដក c លើជាការ៉េបូកនឹង y ការ៉េស្មើនឹង 2a បន្ទាប់មកគឺគេធ្វើការបោះសមីការចុះឡើងទៅរហូតមកដល់ចំណុចមួយដែលគេទទួលបាន x ការ៉េកតាឲ្យ a ការ៉េដក c ការ៉េបូកនឹង a ការ៉េគុណនឹង y ការ៉េស្មើនឹង a ការ៉េកតាឲ្យ a ការ៉េដកនឹង c ការ៉េហើយមិញខ្ញុំបានបង្ហាញដល់អ្នកនរគ្នាថា a ការ៉េដកនឹង b ការ៉េគឺស្មើនឹង c ការ៉េយើងទាញរក b ការ៉េមកយើងបាន a ការ៉េដក c ការ៉េស្មើនឹង b ការ៉េអញ្ចឹងយើងបកមកមើលសមីការរបស់យើងមិញវិញមានកន្លែងខ្លះវាជាប់កតា a ការ៉េដក c ការ៉េអញ្ចឹងកន្លែងកតា a ការ៉េដក c ការ៉េហ្នឹងគឺយើងជំនួសដោយ b ការ៉េទាំងអស់អញ្ចឹងសមីការរបស់យើងគឺនៅសល់ x ការ៉េគុណនឹង b ការ៉េបូកនឹង a ការ៉េគុណនឹង y ការ៉េគឺស្មើនឹង a ការ៉េគុណនឹង b ការ៉េបន្ទាប់មកយើងធ្វើការចែកអង្គទាំងសងខាងនឹង a ការ៉េគុណនឹង b ការ៉េមកយើងសម្រួលវាចេញទៅយើងទទួលបាន x ការ៉េនៅលើ a ការ៉េ
បូកនឹង y ការ៉េនៅលើ b ការ៉េស្មើ1អញ្ចឹងអ្វីដែលយើងទទួលបានហ្នឹងគឺជាសមីការ standard នៃរបៀបដែលមានទម្រង់ផ្ដេកហើយមានផ្ចិតស្ថិតនៅចំគោលអតើឥឡូវយើងចូលទៅកាន់សមីការ standard នៃរបៀបដែលមានរាង x ការ៉េនៅលើ b ការ៉េបូកនឹង y ការ៉េនៅលើ a ការ៉េស្មើ1ម្ដងចឹង ellipse ដែលមានទម្រង់ standard បែបហ្នឹងគឺជា ellipse ដែលមានផ្ចិតស្ថិតនៅចំគោលអដូចគ្នាប៉ុន្តែវាមានរាងបញ្ឈរដោយសារតែអធំរបស់វាជាអឈរប្រវែងនៃអធំរបស់វាគឺស្មើនឹង 2a ដដែលហើយប្រវែងនៃអតូចរបស់វាគឺស្មើនឹង 2b ដដែលប៉ុន្តែកំពូលគំនុំហើយនឹងចំណុចប្រសពអរបស់វាមានលក្ខណៈផ្ទុយពី ellipse ដែលមានអធំជាអដេកដោយ coordinate នៃ v អងរបស់វាគឺ abscissa 0 ordinate 0 ដក a ហើយនឹង vector abscissa 0ហើយ ordinate 0 បូក aចំណែក coordinate នៃ b អងរបស់វាគឺ abscissa 0 ដក b ហើយ ordinate 0ហើយ vector abscissa 0 បូក b ordinate 0ចំណែកឯគំនុំទាំងពីររបស់វាវិញគឺ f អងមាន coordinate abscissa 0 ordinate 0 ដក c ហើយនឹង f ដឺមាន coordinate abscissa 0 ordinate 0 បូក cចំណែកឯ c ការ៉េគឺស្មើនឹង a ការ៉េដកនឹង b ការ៉េដដែលហើយប្រវែងពីចំណុចនីមួយៗទៅកាន់គំនុំទាំងពីររបស់វាហ្នឹងបើសិនជាយើងយកបូកចូលគ្នាគឺស្មើនឹង 2a ដូចគ្នាចំណែកឯរាង standard របស់វាដែលមានរាង x ការ៉េនៅលើ b ការ៉េបូកនឹង y ការ៉េនៅលើ a ការ៉េស្មើ1ហ្នឹងគឺទាញបានតាមរយៈតំណែងយក d អងបូក d ដឺស្មើនឹង 2a ដូចមិញដដែលគ្រាន់តែថាលើកនេះគឺប្រវែង d អងគឺស្មើនឹងរឹសនៃ x ដក0លើជាការ៉េបូកនឹង y ការ៉េដកនឹងដក c លើជាការ៉េចំណែក d ដឺគឺមានប្រវែងស្មើនឹងរឹសនៃ x ដក0លើជាការ៉េបូកនឹង y ការ៉េដក c លើជាការ៉េហើយបន្ទាប់មកគឺយើងធ្វើការគុណសញ្ញាចូលហើយយកវាទៅចំនួនចូលសមីការមិញដដែលហើយធ្វើការកណនារបស់សមីការចុះឡើងមិញដដែលទៅក៏ឈានមកដល់ចំណុចមួយដែលគេបានរៀង y ការ៉េកតាឲ្យ a ការ៉េដក c ការ៉េបូកនឹង x ការ៉េគុណនឹង a ការ៉េស្មើនឹង a ការ៉េកតាឲ្យ a ការ៉េដក c ការ៉េយើងចំនួនកន្លែង a ការ៉េដក c ការ៉េដោយ b ការ៉េមិញដដែលនៅពេលដែលចំនួនហើយគឺយើងបាន y ការ៉េគុណនឹង b ការ៉េបូកនឹង x ការ៉េគុណនឹង a ការ៉េស្មើនឹង a ការ៉េគុណនឹង b ការ៉េបន្ទាប់មកយើងធ្វើការចែកអង្គសងខាងនឹង a ការ៉េគុណ b ការ៉េបន្ទាប់ពីយើងធ្វើការសម្រួលហើយគឺយើងនឹងបានរៀង y ការ៉េនៅលើ a ការ៉េបូកនឹង x ការ៉េនៅលើ b ការ៉េស្មើ1អាហ្នឹងគឺជាសមីការ standard ellipse ដែលមានផ្ចិតនៅចំគោលអហើយមានអធំជាអឈរអញ្ចឹងសមីការ standard ទាំងពីរហ្នឹងគឺសម្រាប់តែ ellipse ដែលមានផ្ចិតស្ថិតនៅចំគោលអអញ្ចឹងបើសិនជាផ្ចិតគឺស្ថិតនៅខុសពីគោលអវិញអញ្ចឹងបានន័យថាហាស់នឹងការវាគឺខុសពី0 ellipse ដែលមានទម្រង់ផ្ដេកវាមានសមីការ standard x ដកហាស់លើជាការ៉េនៅលើ a ការ៉េបូកនឹង y ដកការលើជាការ៉េនៅលើ b ការ៉េស្មើនឹង1ហើយសម្រាប់ ellipse ដែលមានទម្រង់ប្រឈរវិញសមីការ standard របស់វាគឺ x ដកហាស់លើជាការ៉េនៅលើ b ការ៉េបូកនឹង y ដកការលើជាការ៉េនៅលើ a ការ៉េស្មើ1ចំណែក coordinate នៃផ្នែកផ្សេងៗរបស់វាវិញមានដូចជាកពូលគំនុំចំណុចប្រសព a អីហ្នឹងយើងគ្រាន់តែចំនួន0ដោយហាស់ហើយនឹងការមកដែលសម្រាប់ដែល0ដែលនៅខាង abscissa គឺយើងចំនួនដោយហាស់ហើយចំណែក0ដែលនៅខាង ordinate យើងចំនួនដោយការមកគឺយើងនឹងបាន coordinate របស់វាមួយហើយអញ្ចឹងមានតែប៉ុណ្្នឹងទេហើយសម្រាប់បងប្អូនដែលគាត់ចង់ទិញសៀវភៅតាក់ទងទៅនឹងគន្លឹះសិក្សាអនុគមហើយនិងកម្រងវិញ្ញាសាសង្គមឬក៏វិទ្យាសាស្ត្រសម្រាប់ថ្នាក់ទី12អញ្ចឹងបងប្អូនអាច contact មកខ្ញុំតាម Telegram ឬក៏ account TikTok ផ្ទាល់របស់ខ្ញុំក៏បានដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ